បាទជំរាបសួរបងប្អូនថ្ងៃនេះថ្ងៃទី18ខែ6 2025នេះមេពូជដែលយើងត្រូវដាក់កាច់សបុកនឹងញាស់ជាង3000គូណាបងប្អូនណាសម្រាប់សិស្សសម្រាប់សិស្សជាង1000គូអញ្ចឹងអសិលបងប្អូនចង់បានមេក្រឹងមេអីអាចតាក់ទងខ្ញុំបានការបរៀនចិញ្ចឹមដួងអីអាចតាក់ទងខ្ញុំបានណាបងប្អូនណាបាទហើយការបរៀនហ្នឹងធានាឲ្យចេះ100%ណាបងប្អូនណាអញ្ចឹងបើសិនជាបងប្អូនចង់បានមេដួងឬក៏ថាមេក្រឹងឬមេពូជដួងហ្នឹងអាចតាក់ទងខ្ញុំបានឬអាចកក់ឲ្យខ្ញុំហ្នឹងទុកសម្រាប់បងប្អូនបានអាចតាក់ទងមកខ្ញុំបានណាបងប្អូនណាហើយមេក្រឹងគឺខ្ញុំធានាថាជាមេក្រឹងល្អបំផុតណាបងប្អូនណាដោយសារយើងប្រើរយៈពេល55ថ្ងៃបានយើងឲ្យកាច់សបុកណាបងប្អូនណាអញ្ចឹងមេក្រឹងដែលចេញមកហ្នឹងគឺជាមេក្រឹងលេខ1ជាមេក្រឹងដែលល្អមានសុខភាពល្អពងច្រើនណាបងប្អូនណាអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់រៀនចង់ទិញមេក្រឹងយកទៅចិញ្ចឹមអីហ្នឹងគឺតាក់ទងខ្ញុំបងប្អូនតាក់ទងខ្ញុំដើម្បីឲ្យខ្ញុំនឹងទុកឲ្យបងប្អូនណាបងប្អូនណាOK អញ្ចឹងទាំងអស់មាន3000គូជាងអញ្ចឹងសម្រាប់សិស្សជាង1000គូអញ្ចឹងខ្ញុំនៅសល់2000គូហ្នឹងគឺខ្ញុំចិញ្ចឹមយកជាសាច់ខ្លះនិងមួយចំនួនទៀតបើសិនបងប្អូនចង់កំងអីគឺអាចកំងបានណាបងប្អូនហើយខ្ញុំធានាថាមេពូជខ្ញុំគឺល្អបំផុតណាបងប្អូនណាOK ច្រើនអរគុណសម្រាប់ការទស្សនាអញ្ចឹងបើសិនបងប្អូនចង់តាក់ទងខ្ញុំអីតាម Telegram ក៏បាន TikTok YouTube Facebook និង Page ខ្ញុំណាបងប្អូនណាOK អរគុណច្រើនសូមជម្រាបលា។